ទស្សនិកជនជាទីគោរពនៅថ្ងៃពុធទី 21ខែកក្កដាឆ្នាំ 2021សារព័ត៌មានCNN បានចោទសួរប្រជាជននៅតាមបណ្ដាលោកខាងលិចលែងចាំបាច់ត្រូវពាក់ម៉ាស់ហើយមែនទេដោយនេះដើម្បីទទួលជ្រាបពីការចោទសួរខាងលើសូមឲ្យលោកអ្នកនាងតាមដានទេសនានៅសេចក្តីរាយការណ៍លម្អិតដូចតទៅ ក្រុមអ្នកជំនាញភាគច្រើនបាននិយាយថាការពាក់ម៉ាស់អាចជួយបង្កើនការឆ្លងកូវីដ-19ប៉ុន្តែប្រជាជននៅតាមបណ្ដាប្រទេសលោកខាងលិចភាគច្រើនមិនប្រកាសថាគិតដូច្នេះឡើយការសិក្សាជាច្រើនបានបង្ហាញថាបណ្ដាប្រទេសក្នុងតំបន់អាស៊ីដែលបានដាក់ចេញកាតព្វកិច្ច មានករណីឆ្លងកូវីដ-19តែជាងនៅបណ្ដាប្រទេសលោកខាងលិចដែលបានពន្យាពេលពាក់ម៉ាស់ដល់ទៅលើក100ថ្ងៃក្រោយរាយការណ៍ពីករណីឆ្លងដំបូងជាជាងការយកចិត្តទុកដាក់ចំពោះការណែនាំឲ្យពាក់ម៉ាស់ដើម្បីកាត់បន្ថយហានិភ័យស្លាប់បណ្ដាប្រទេសលោកខាងលិចបានចាត់ទុកថាការពាក់ម៉ាស់គឺជាវប្បធម៌សង្គមសមូហភាពឬក៏គ្រាន់តែជាជំនឿបុរាណក្នុងចំណោមអ្នកដែលមានការអប់រំតិចតួច ម្យ៉ាងវិញទៀតខណៈបណ្ដាប្រទេសអាស៊ីដាក់ចេញកាតព្វកិច្ចពាក់ម៉ាស់ជាវិធានការបង្ការការពារប្រជាជនលោកខាងលិចនាំគ្នាលើកឡើងថាសកម្មភាពដែលគ្មានភស្តុតាងពិតប្រាកដគឺជារឿងមិនគួរធ្វើទាល់តែសោះជាការពិតណាស់ការព្រួយបារម្ភរបស់ពួកគេមានខ្លះសំហេតុសំផលដូចជាក្នុងការធ្វើតេស្តថ្នាំប្រភេទថ្មីនិងវ៉ាក់សាំងជួនកាលវាអាចជះផលអាក្រក់ជាងការឆ្លងជំងឺដោយខ្លួនឯងទៅទៀត ក៏ប៉ុន្តែចំពោះការពាក់ម៉ាស់វាមិនមានហានិភ័យធ្ងន់ធ្ងរអ្វីនោះទេផ្ទុយទៅវិញការពន្យាពេលឬមិនពាក់ម៉ាស់ទើបត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដូច្នេះជំនួសឲ្យការសួរសំណួរថាតើមានភស្តុតាងជាក់លាក់ថាការពាក់ម៉ាស់មានប្រសិទ្ធភាពដែរឬទេគេគួរតែសួរថាតើយើងត្រូវធ្វើយ៉ាងដូចម្តេចចំពោះមុខការឆ្លងរាលដាលកូវីដ-19យ៉ាងឆាប់រហ័សជាជាងអង្គុយសង្ស័យមិនធ្វើអ្វីសោះ តើតោងនឹងចំណុចការសង្ស័យជ្រុលពេកលើហានិភ័យប្រជាជនមួយចំនួនធំនៅបណ្ដាប្រទេសលោកខាងលិចជាឧទាហរណ៍នៅអឺរ៉ុបខាងលិចត្រូវបានគេប្រទះឃើញថាមានការបារម្ភជ្រុលពេកចំពោះការពាក់ម៉ាស់ ពួកគេគិតថាម៉ាស់គឺជាវត្ថុផ្ទុកមេរោគឬបង្កឲ្យឆ្លងជំងឺទៅវិញត្បិតថាការពាក់ម៉ាស់ធ្វើឲ្យយើងយកដៃប៉ះពាល់ផ្ទៃមុខញឹកញាប់ហើយនៅពេលកណ្ដាស់ឬក្អកម្ដងម្ដងដំណាក់ទឹកតូចៗចេញពីមាត់ដក់នៅលើម៉ាស់ជាហេតុនាំឲ្យឆ្លងមេរោគក៏ប៉ុន្តែការសិក្សាជាច្រើនបង្ហាញថាអ្នកដែលពាក់ម៉ាស់យកដៃប៉ះពាល់ផ្ទៃមុខតែជាងអ្នកដែលមិនពាក់ម៉ាស់ការព្រួយបារម្ភជ្រុលបែបនេះត្រូវប
crow tnat the wing. Balsan cheer net pet mah, net nung mean a rum tatter ban capier, no weir nung twir eye net but bunk cap rum prejat, look near the nung net bug land, die tank tat twir prahai, no pilke peck side crowat. Nichika look lung the ballook tree screen hall, die cheese sastra jam and net piece of coffee she like a fort, nay chuck a pop only, die chunk some die the look at your king rope, boprachichun a rope, jump book cap pet mah. Prochichun look. ខាងលិចដូចជានៅអឺរ៉ុបឲ្យតម្លៃយ៉ាងខ្លាំងលើសេរីភាពនិងការសម្រេចចិត្តដោយខ្លួនឯងដូច្នេះហើយទើបពួកគេបានធ្វើបាតកម្មតវ៉ាប្រឆាំងនឹងបទបញ្ជាតម្រូវឲ្យពាក់ម៉ាស់ឬបិទគប់ដែលដាក់ចេញដោយរដ្ឋាភិបាលព្រោះពួកគេយល់ថាវាជាការរឹតបន្តឹងសិទ្ធិសេរីភាពតេតងនឹងចំណុចការដកចេញកាតព្វកិច្ចពាក់ម៉ាស់លឿនពេករដ្ឋាភិបាលអង់គ្លេសបានប្រកាសថាកាតព្វកិច្ចពាក់ម៉ាស់នឹងត្រូវបានដកចេញនៅតាមទីសាធ
ដោយជាលឿនរហ័សពេកប្រឈមមុខនឹងការឆ្លងរាលដាលនៃវីរុសបំលែងថ្មីដេតាបើតាមអ្នកជំនាញដូចជាលោកទ្រីសគ្រីនហលបើសិនជាអ្នកនយោបាយជំនះចង់បើកប្រទេសឡើងវិញទោះបីជាត្រូវប្រឈមមុខនឹងហានិភ័យនៃការឆ្លងកូវីដ19នោះការបន្តអនុវត្តវិធានការពាក់ម៉ាស់គួរតែត្រូវបានចាត់ទុកជាមធ្យោបាយការពារសុខភាពមួយដ៏ល្អប្រសើរ ក៏បញ្ជាក់ថាអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានណែនាំម្ដងហើយម្ដងទៀតថាបន្ថែមពីលើការចាក់វ៉ាក់សាំងការពាក់ម៉ាស់និងការរក្សាគម្លាតសុវត្ថិភាពគឺជាមធ្យោបាយមួយដ៏ប្រសើរក្នុង
ដែលកំពុងប្រឈមនឹងបញ្ហាដោយសារការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយនិងការចែករំលែកព័ត៌មានមិនប្រក្រតី កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើ២អាហារ